តោះសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ពីរបៀបលេង drone L106 មាន GPS ត្រឡប់មកទីតាំងដើមវិញពេលអស់ថ្មសេវាឬដាច់សេវាវាគឺវាត្រឡប់មកទីតាំងដើមវិញដោយខ្លួនឯងអញ្ចឹងប្រភេទមាន តេឡេក្រង់ L6 មានតេឡេក្រង់បងប្អូនណានេះបាទតេឡេក្រង់ L106 អញ្ចឹងបងប្អូនមុននឹងលេងបងប្អូនដកពីប្រអប់ពីអីមកត្រឹមត្រូវមកណាហើយ accessory វានៅក្នុងនេះឯងបាទនេះអញ្ចឹងស្លាបសកួរទូរវិសខ្ចៅខ្យងឬខ្សែនៅក្នុងនោះទាំងអស់អញ្ចឹងបងប្អូនបកមកគឺថ្មមួយហើយថ្មបងប្អូនដក sticker ចឹងមកណាបាទបក sticker មកហើយមុននឹងលេងបងប្អូនត្រូវសាកថ្មពេលអ្នកលក់ផ្ញើទៅដល់ភ្លាមបងប្អូនសាកថ្មឲ្យពេញសិនណាចាំយើងលេងអញ្ចឹងយើងដាក់វាចូលមកអឹបដល់កលៈវាមកហើយលាដៃលាជើងឲ្យត្រឹមត្រូវមកលាដៃលាជើងឲ្យអស់ហើយប្រភេទមាន sensor ការពារបុកមាន GPS បាទហើយប្រភេទនេះវា smooth វាល្អលេងរៀនលេងល្អលេងអញ្ចឹងសម្រាប់បងប្អូនដែលរៀនលេងហើយប្រភេទ tele សាកថ្មបងប្អូនមាន memory កុំភ្លេចដាក់ memory ផងបាទដាក់ memory ហើយ joystick នេះបងប្អូនលេងឲ្យមូទុកក៏បានអត់ក៏បានយើងចង់ជាជាមួយទូរស័ព្ទនឹងលេងក៏បានអត់ក៏បានហើយសម្រាប់បេតុងនៅក្នុងនេះយើងត្រីវិស័យនៅនេះបងប្អូនណាបានន័យថាបងប្អូនឆ្លងម៉ូទ័រក៏បានបងប្អូន restart បាន restart ឲ្យស្គាល់ tele ជាមួយ drone ហ្នឹងឲ្យវាច្បាស់ជាក់លាក់កាលណាយើងលេងវា smooth ជាងបងប្អូនណាចឹងវា smooth បងប្អូនថ្លឹងឲ្យមកចុចថ្លឹងក៏បាននឹងហៅ restart ហើយនេះត្រីវិស័យវាបងប្អូនគុំលេងក៏បានឬក៏បងប្អូនចង់លេងក៏លេងតែអីទេបេតុងវានេះណាហើយនេះ lock ហ្នឹងបានន័យថា unlock ឬក៏ lock បានន័យថាយើងចុចមួយ វល់ស្លាប់ចុចពីរហោះ auto បាទនេះប៊ូតុងបិទបើក tele ហើយ return home កន្លែងនេះគឺជា sensor ការពារបុកបងប្អូនចុចជាប់វាដំណើរការ sensor បុកហើយនេះ GPS បិទបើកបានន័យថាយើងបិទបើក GPS ពេលបងប្អូនលេងក្នុងផ្ទះវាត្រូវបិទ auto យើងបិទវាមកហើយ GPS វា off បានន័យថាយើងលេងហោះក្នុងផ្ទះបានដោយអត់មាន GPS ពេលដែលបងប្អូនលេងនៅក្រៅបងបាច់បិទកុំចុចលេខបិទណាពេលលេងនៅក្រៅកុំចុចបិទពេលលេងនៅក្រៅយើងដឹកដាក់វា auto ជាប់ auto តែម្ដងសម្រាប់ប៊ូតុងនេះណាអញ្ចឹងហើយកន្លែងនេះគឺជាលបឿនលបឿនទី1ទឺទឺ2ដងលបឿនទី2ទឺទឺ3ដងលបឿនទី3កន្លែងនេះកន្លែងនេះការលបឿនកន្លែងកាមេរ៉ាយើងសេរីឡើងចុះបាទហើយវាមានតែប៉ុណ្្នឹងឯងបើដោយសារប្រភេទ drone វាចលាចលាគ្នាខុសគ្នាតិចតួចតិចតួចទេបាទហើយសម្រាប់ស្លាប់តកូបងប្អូនពេលដែលបងប្អូនលេងបងប្អូនដូរពេលខូចស្លាប់ដូរមាន A មាន B ណាបាទកន្លែងនេះខ្វែងហ្នឹងគឺ A បាទខ្វែងចេះគឺ B ពេលយើងដូរដូរយើងមើលស្លាប់ហ្នឹងដៃវាដោយសារដៃវាក៏មានដាក់ដែរនេះគោលដៃនេះគោលដៃនេះក៏វាដាក់ដែរអញ្ចឹងសម្រាប់ការយើងបើកយើងចុចជាប់ណានេះបងប្អូនចុចអាជាប់ហើយបងប្អូនចុចទៅលេនេះឲ្យជាប់ដូចគ្នាបាទនេះសូមទោសបងប្អូនជាមិនចុចជាប់ហើយខ្ញុំជាប់មាត់ប្រភេទ drone ផ្សេងនេះគាត់ហូចមកណាបាទអញ្ចឹងបងប្អូនចុចកន្លែងនេះមកនេះបាទចុចចឹងមកគឺវាជាប់ auto តែម្ដងបាទជាប់កាមេរ៉ាជាមួយ tele វា auto អញ្ចឹងពេលបងប្អូនលេងនៅក្រៅបងប្អូនត្រូវដឹងថាកន្លែងនេះជា GPS ណាកន្លែងរូបយន្តហោះនេះអញ្ចឹងបងដោយសារខ្ញុំទៅក្នុងផ្ទះវាអត់ជាប់ GPS ទេគឺវាសូន្យនេះកន្លែងនេះថ្ម drone កន្លែងនេះថ្ម tele កន្លែងនេះសេវាវាបាទហើយយើងថតរូបស្លឹកយើងចុចប៊ូតុងនេះក៏បានដែរនេះអញ្ចឹងសម្រាប់ tele វាមានតែប៉ុណ្្នឹងឯងហើយបងប្អូនចុច start ទៅប៉ុនមុនបងប្អូនលេង start ភ្លើងម៉ូទ័រមកនេះគឺវិញ្ញាភ្លើងឯងបាទយើងធ្វើពីម្ដងបានន័យថាកន្លែងហ្នឹងភ្លើងម៉ូទ័រក៏បាន restart ក៏បានវាមានពីរបែបបបអ្វីដែលបងប្អូនត្រូវដឹងគឺធ្វើអញ្ចឹងតាមខ្ញុំណាហើយអ្នកលោកខ្លះក៏គាត់ប្រាប់អញ្ចឹងដូចគ្នាជួនកាលកន្លែងហ្នឹងហៅ start ជួនកាលកន្លែងហ្នឹងហៅភ្លើងម៉ូទ័របាទខ្ញុំចុចចឹងមកពីម្ដងទៅគឺវា restart ហើយ restart បានតែ restart ឲ្យស្គាល់ជាមួយ tele វាឲ្យបានល្អណាការយើងលេងគឺវា smooth បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនសម្រាប់បេតុងនេះផងដែរបងប្អូនឡើងលើចុះក្រោមបានន័យថាឡើងលើចុះក្រោមអញ្ចឹងបងប្អូនណាហើយបត់មកកាច់មិនចេះគឺងាកក្បាលឆ្វេងងាកក្បាលស្ដាំបងប្អូនណានេះខ្ញុំធ្វើចេះជូនបងប្អូនមើលនេះបងប្អូនមើលធ្វើចេះងាកក្បាលឆ្វេងបងប្អូនកាច់តែឃ្លីមកខាងស្ដាំងាកក្បាលស្ដាំអានេះឡើងលើចុះក្រោមបានន័យថាឡើងលើចុះក្រោមអញ្ចឹងបងប្អូនណាយើងរុញឡើងគឺឡើងលើចេះបងប្អូនរុញចុះគឺចុះក្រោមហើយបេតុងនេះមួយទៀតទៅមុខថយក្រោយបានន័យថាទៅមុខចេះបងប្អូនណាពេលបងប្អូនរុញទៅមុខគឺទៅមុខចេះបងប្អូនរុញមកក្រោយគឺមកក្រោយបងប្អូនបត់មកឆ្វេងគឺងាកខ្លួនទាំងឆ្វេងងាកខ្លួនមកឆ្វេងខ្លួនវាបងប្អូនណានេះងាកមកស្ដាំបាទបានន័យថានេះងាកឆ្វេងងាកស្ដាំទៅមុខថយក្រោយហើយអានេះបានន័យថាឡើងលើចុះក្រោមបត់ក្បាលឆ្វេងបត់ក្បាលស្ដាំបានណាវាបវលក្បាលបងប្អូនណាបាទអរគុណច្រើន។